បាទសូមគ្រប់ជម្រាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំដែរបាទថ្ងៃនេះដែរមានសំយងមកគ្រឿងមុំហ្នឹងបាទឆ្នាំ96ពណ៌ទឹកប្រាក់ប្រភេទឡានស្អាតបាទឡាននេះដែរនៅតូយ៉ូតាប្រើប្រាស់តែម្ដងនៅតូយ៉ូតាជ្រូស៊ីបានតែម្ដងមិនបាច់ចាំធ្វើអ្វីទៀតទេបាទឡានជើងនេះដែរមកពីកូរ៉េ original ឯកសារគ្រប់តែម្ដងវាំងនូនក៏មានក៏អីស្បែកតបោជប់បាទដោយបងប្អូនឃើញចាស់ស្ដែងបាទធានាអោយបងប្អូនណាបាទធានាអោយបាទឡានស្អាតតែម្ដងអត់មានកន្លែងទាស់ទេបងប្អូនមកឃើញបាទមកមើលនឹងតែស្រឡាញ់មកដល់នឹងតែចង់បានយកទៅប្រើប្រាស់តែម្ដងធានាអោយបងប្អូនឡានស្អាតតែម្ដងចឹងដែររួចរាល់ឡើងបងប្អូនណាបាទឡានលេងហើយអស់ហើយបាទតុបតែងហើយអស់ហើយបាទទាំងខាងក្នុងទាំងខាងក្រៅបាទគឺស្អាតតែម្ដងជាមួយនឹងកញ្ចក់ខាងខាងអីលេងបិទត្រៃបានហើយមកស្អាតតែម្ដងបាទបងប្អូនយើងដែរខាងក្នុងស្អាតបងប្អូនណាក្នុងស្អាតតែម្ដងបាទជាមួយនឹងម៉ាស៊ីនត្រជាក់ល្ងាបាទជាមួយនឹងម៉ាស៊ីនប៉ាប់លេខអស់វាបាទធានាឲ្យមកអែមតែម្ដងគឺមានបញ្ហាទេបាទជាមួយនឹងជើងក្រោមហាប់ណែនល្អបាទស្អាតអត់មានពុកអត់មានច្រេះទេធានាឲ្យ 100% រឿងបាទគឺមានពុកអត់មានច្រេះបាទធានាម៉ាស៊ីនប៉ាប់លេខអែមបាទទឹកថ្នាំស្អាតហ្នឹងហើយបងប្អូនណាបាទនៅតែយកទៅប្រើប្រាស់ទេជាមួយនឹងឡានរបស់យើងនេះដែរបានចឹងដែររួចរាល់ឡើងបងប្អូនដែរមានបំណងចង់ទិញជាមួយនឹង Samsung បាទយកតរស៊ីរត់តាក់ស៊ីបាទដឹកភ្ញៀវទេចរឬក៏យកទៅបកបជីកម្មវិធីផ្សេងៗបាទតាមចំណងចំណូលចិត្តរបស់បងប្អូនបាទគឺមិនខំណងឡើយជាមួយនឹងឡានជានេះដែរគឺធានាឲ្យបងប្អូនមកមើលគឺមិនខប់បំណងឡើយបាទឡានរបស់ជានេះដែរបាទប្រភេទឡានស្អាតតែម្ដងឡានរបស់ជានេះដែរបាទនៅរាជធានីភ្នំពេញបងប្អូនចង់មើលបានចង់ណាត់មកមើលបានបាទប្រភេទឡានស្អាតឡានអ្នកប្រើផ្ទាល់បាទហើយតម្លៃនៃឡានរបស់យើងដែរនៅក្នុងឆ្នោតជើងខាងក្រោមនៃវីដេអូបងប្អូនកំពុងទទួលស្នាហើយបើចង់ដឹងព័ត៌មានច្បាស់បាទអាចទៅតំណងសាកសួរព័ត៌មានបានជាមួយលេខខ្ញុំនិងឆ្នោតជើងទាំងពីរប្រព័ន្ធបងប្អូនយើងបាទចង់ដែររួចឡើងបងប្អូនណាបាទរួចឡើងបាទចំនួនគេមានកំណត់យូមានតែមួយគ្រឿងទេសម្រាប់បងប្អូនដែលមានបំណងចង់ទិញបាទរួចឡើងបាទលក់ជូនថោកថោកលក់ជូនទូទូបាទតម្លៃធានាឲ្យបងប្អូនណាបាទប្រភេទឡានស្អាតលក់ជូនក្នុងតម្លៃទូថ្លៃបាទតម្លៃសមរម្យតម្លៃក្រមទីផ្សារតម្លៃអាចចរចាគ្នាបានសំខាន់មកមើលឡានចាក់ស្ដែងបងប្អូនយើងចឹងដែររួចរាល់ឡើងបងប្អូនណាបាទរួចរាល់ឡើងបញ្ញាប់ឡើងបាទចំនួនគឺមានកំណត់យូមានតែមួយគ្រឿងទេបងប្អូនទិញទៅគឺមិនខំណងឡើយធានាគុណភាពបងប្អូនណាបាទរូបរាងក៏ស្អាតគុណភាពក៏មាំបាទយកទៅប្រើប្រាស់ទៅគឺមិនខំណងឡើយជាមួយនឹងឡានជានេះដែរប្រភេទឡានស្អាតក្នុងក្រៅស្អាតតែម្ដងគឺមានបញ្ហាទេជាមួយនឹងឡានរបស់ជានេះដែរធានាឲ្យមកអែមតែម្ដងបងប្អូនណាបាទធានាមកស្អាតឲ្យតែម្ដងទស្សនាដល់គ្នាទៅគឺជាក់ស្ដែងនឹងឲ្យកៅអីស្បែកលេងឲ្យមកស្អាតតែម្ដងបាទពូកកៅអីស្អាតស្អាតតែម្ដងជាមួយនឹងវាំងនួនស្អាតជាមួយនឹងកញ្ចក់បិទលេងហើយបាទជាមួយនឹងខាងមុខស្អាតប្រព័ន្ធភ្លើងផ្សេងជាអីនៅមកផ្លេតែម្ដងបាទនៅទៅទៅទៅយកទៅប្រើប្រាស់តែម្ដងហើយឡានរបស់ជានេះដែរមុខខ້ອຍអត់បុកអត់ប៉ះក្លាបកាត់តទេបងប្អូនណាបាទឡាន original មកពីកូរ៉េតែម្ដងជើងក្រមហាត់ណែនល្អបាទកង់ថ្មីថ្មីយ៉ាងស្អាតហើយតែម្ដងជាមួយនឹងបាតលើបាទគឺជាក់ស្ដែងស្អាតតែម្ដងជាមួយនឹងបាតក្រមអត់មានពុកជាមួយនឹងមេអត់មានច្រេះបាទអត់ពុកមេអត់ពុកបាទអត់ច្រេះទេបងប្អូនណាបាទធានាឲ្យមកស្អាតឲ្យកៅអីដេស្រោមពុកស្រោបឲ្យមកស្អាតមកខ្ចីញញមកស្អាតតែម្ដងលំដាប់តែម្ដងបងប្អូនយើងជាមួយនឹងឡានរបស់យើងនេះដែរគឺមិនខំណងឡើយបងប្អូននៅទៅយទៅប្រើប្រាស់តែម្ដងបងប្អូនបាទអញ្ចឹងតែមានបំណងចង់តែងរុះរាន់ឡើងបងប្អូនណាបាទតាមបណ្ដាខេត្តឬក៏នៅរាជធានីភ្នំពេញបាទអាចមកទស្សនាបានជាមួយនឹងឡានរបស់យើងនេះដែរបាទប្រភេទឡានស្អាតបងប្អូនណាបាទ210អីតម្លៃនៅនឹងចំណងជើងក្រោមវីដេអូបាទមកទស្សនាដល់អ្នកគ្នាដឹងតែធានាឲ្យបងប្អូនអត់ទាស់អត់ខកច្រឡាយជាមួយនឹងឯកសារឡានគ្រប់ឲ្យបងប្អូនឯកសារមកសេតឲ្យតែម្ដងបាទជាមួយនឹងយ៉ាងស្អាតជាមួយនឹងកង់ថ្មីថ្មីបាទបងប្អូនយកទៅនឹងទៅប្រើតែម្ដងចាក់ប្រេងចាក់ទឹកប្រើតែម្ដងយកទៅមិនបាច់នឿយធ្វើអ្វីទៀតទេបាទឡានមូលបងប្អូនយើងបាទចឹងដែរអរគុណច្រើនពូនតាមដានទស្សនាវីដេអូខ្ញុំ Please subscribe នេះ Bye bye everybody Bye bye Good luck everybody